វិធី8យ៉ាងក្នុងការប្រគល់ឲ្យអ្នកដទៃធ្វើជាម្ចាស់នៃការផ្លាស់ប្ដូរ 1. ប្រកាសទិន្នន័យឲ្យមនុស្សដឹងជាមុននោះពួកគេនឹងមានពេលគិតថាការផ្លាស់ប្ដូរមានន័យប៉ុណ្ណានិងមានផលចំពោះពួកគេយ៉ាងណាខ្លះ 2. អធិប្បាយពីគោលបំណងជាទូទៅនៃការផ្លាស់ប្ដូរហេតុផលផ្សេងៗនិងវិធីសាស្ត្រព្រមទាំងកំណត់ពេលវេលានៃការផ្លាស់ប្ដូរដែលនឹងកើតឡើង 3. បង្ហាញឲ្យឃើញថាការផ្លាស់ប្ដូរមានប្រយោជន៍ចំពោះពួកគេយ៉ាងណាខ្លះនិងត្រូវស្មោះត្រង់ចំពោះអ្នកខូចប្រយោជន៍ក្នុងពេលមានការផ្លាស់ប្ដូរដោយត្រូវឲ្យពួកគេដឹងខ្លួនជាមុនឲ្យបានលឿននិងស្វែងរកផ្លូវជួយរកការងារថ្មីប្រសិនបើចាំបាច់ 4. សូមឲ្យអ្នកដែលបានទទួលផលប្រយោជន៍ពីការផ្លាស់ប្ដូរចូលមកមានចំណែករួមក្នុងដំណើរការផ្លាស់ប្ដូរគ្រប់ដំណាក់កាល 5. បើកផ្លូវទំនាក់ទំនងជានិច្ចដើម្បីឲ្យកូនឈ្នួលមានឱកាសនិយាយស្ដីផ្លាស់ប្ដូរគំនិតយោបល់ទាក់ទងទៅនឹងការផ្លាស់ប្ដូរដោយជំរុញឲ្យបង្កើតសំណួរបញ្ចេញគំនិតយោបល់និងផ្ដល់ទិន្នន័យផ្សេងៗដែលពួកគេបានយល់ឃើញ 6. បត់បែននិងត្រៀមកែលម្អដំណើរការផ្លាស់ប្ដូរគ្រប់ដំណាក់កាលហើយព្រមទទួលយកកំហុសឆ្គងនិងផ្លាស់ប្ដូរវិធីអនុវត្តឲ្យបានស័ក្តិសម 7. បង្ហាញឲ្យមនុស្សក្នុងអង្គភាពឃើញជានិច្ចថាអ្នកមានទំនុកចិត្តនិងឧទ្ទិសខ្លួនទៅដល់ការផ្លាស់ប្ដូរបង្ហាញឲ្យគេឃើញថាអ្នកជឿជាក់ទៅលើសមត្ថភាពរបស់គេដែលនឹងនាំការផ្លាស់ប្ដូរនោះទៅអនុវត្តឲ្យបានសម្រេចជោគជ័យ 8. ផ្ដល់នូវភាពស្ទុះស្ទាជំនួយការសរសើរនិងការព្រមទទួលយកមនុស្សដែលជំរុញឲ្យការផ្លាស់ប្ដូរនោះសម្រេចជោគជ័យ